អ្នកវិទ្យាសាស្ត្រប្រទេសន័រវេនិងប្រទេសហ្វីនឡែនបានអះអាងថាមាននរក8ជាន់នៅអាស៊ីនិងប្រទេសភាគខាងកើតឈៀងខាងត្បូងនៃអាស៊ីមានជំនឿយ៉ាងមុតមាំថាមាននរក8ជាន់ពួកខ្ញុំជាអ្នកវិទ្យាសាស្ត្រភូមិវិទ្យាមកពីប្រទេសហ្វីនឡែននិងប្រទេសន័រវេដែលគេអញ្ជើញមកពីបរទេសបានរួបរวมគ្នាជាមួយនឹងអ្នកវិទ្យាសាស្ត្រភូមិវិទ្យាប្រទេសសូវៀតគឺប្រទេសរុស្ស៊ីដែលជាអ្នកស្រាវជ្រាវផ្ទៃផែនដីនិងស្រទាប់ក្រោមនៃផ្ទៃផែនដីទាំងជាអ្នករុករកក្រែមាសហើយបានបង្ហាញនិងជីកខួងផែនដីទៅខាងក្រោមត្រង់ទីបំផុតមាត់ញោកក្បែរស្រុកមួយកន្លែងក្នុងប្រទេសសូវៀតជាដំបូងបានដាក់ក្បាលខួងហើយខួងចុះទៅនៅពេលដែលខួងទៅដល់ជម្រៅ9ម៉ៃស្មើនឹង14គីឡូម៉ែត្រនិង481ម៉ែត្របានធ្លុះទៅដល់កន្លែងមួយក្រុមអ្នកខួងអណ្ដូងដែលមានលោកសាស្ត្រាចារ្យភូមិវិទ្យាជនជាតិសូវៀតគឺលោកឌីមីត្រាក់សឺកតជានាយកបានពោលថានៅពេលខួងអណ្ដូងបានដល់ជម្រៅ9ម៉ៃក្បាលខួងក៏មិនអាចបុកខួងដោយកាលកន្លងមកបានទេពេលត្រួតពិនិត្យមើលថាហេតុអ្វីទើបខួងមិនបានទើបដឹងថាក្បាលខួងអណ្ដូងបានធ្លុះទៅដល់កន្លែងមួយដែលមានមាត់រណ្ដៅដ៏ធំល្វឹងល្វើយដូចជាសញ្ញាអាកាសទទេព្រោះដូច្នោះទើបខួងតទៅទៀតពុំបានលោកសាស្ត្រាចារ្យបាននិយាយថាពេលនោះខ្ញុំបានឮសំឡេងពួកគេស្រែកព្រោះទុក្ខវេទនាដ៏ខ្លាំងក្លាឥតឈប់ឈរតទៅសោះលើកដំបូងពួកខ្ញុំកត់សម្គាល់ថាសំឡេងម៉ាស៊ីនខួងរបស់ពួកគេសំឡេងរំញ័រនៃស្រទាប់ផែនដីនិងបំពង់ទុយោលុះផ្ទៀងស្ដាប់ដោយយកចិត្តទុកដាក់ស្ទើរតែមិនគួរឲ្យជឿនៅអ្វីដែលខ្លួនបានឮផ្ទាល់នឹងត្រចៀកព្រោះជាសំឡេងច្រើនដែលបានឮចេញអំពីបំពង់ទុយោដើម្បីឲ្យជាក់ច្បាស់បានទម្លាក់ម៉ាស៊ីនថតសំឡេងចុះទៅក្នុងអណ្ដូងពេលស្ដាប់សំឡេងដែលថតបានមកបានឮសំឡេងមនុស្សម្នាក់ច្បាស់ជាងគេស្រែកកឹកកងអត់ឈប់អត់ឈរសំឡេងទាំងនោះជាសំឡេងមនុស្សច្រើនគ្នាឬថាច្រើនលានអ្នកស្រែកឡើងត្រហឹងអើងកងខ្ញុំបានឮមកដូច្នេះពេលនោះលោកសាស្ត្រាចារ្យឌីមីត្រាក់សឺកតរួមទាំងអ្នកវិទ្យាសាស្ត្រនិងក្រុមការងារអ្នកខួងអណ្ដូងទាំងអស់មានសេចក្តីភ្ញាក់ផ្អើលយ៉ាងខ្លាំងនាំគ្នាថតយកសំឡេងនោះទុកដោយម៉ាស៊ីនថតដ៏ល្អចាប់សំឡេងច្បាស់បានឆ្ងាយរួចហើយក៏បញ្ឈប់ការងារបិទគម្របមាត់អណ្ដូងទុកចោលអ្នកវិទ្យាសាស្ត្រទាំងនោះព្រមទទួលស្គាល់ថាឋាននរកមានពិតការតភ្ជាប់ទំនាក់ទំនងមនុស្សលោកនិងអនិច្ចអារម្មណ៍ដូចនេះពួកគេបានជួបប្រសពហើយក្រុមអ្នកវិទ្យាសាស្ត្រអ្នកជីកខួងអណ្ដូងប្រទេសន័រវេនិងលោកបាននីណាន់មីឌានិយាយថាខាងក្រោមផ្ទៃផែនដីជម្រៅចម្ងាយ9ម៉ៃមានកម្ដៅរហូតដល់2000អង្សាក្រុមអ្នកសារព័ត៌មានបានសរសេរពាក្យលោកបាននីណាន់មីឌានិយាយទុកហើយសារព័ត៌មាននោះបានសរសេរថាខាងក្រោមផ្ទៃផែនដីនេះជម្រៅចម្ងាយ9ម៉ៃមានឋាននរកពិតប្រាកដមែនការបានខួងអណ្ដូងឃើញគឺជាមាត់ទ្វារច្រកចូលនៃឋាននរក A recording of it some years ago of what they allegedly recorded when they lowered microphones that is into that hole. I'm now going to play that for you, and it is said that after they played back what they captured, they all took off and ran just like what you're going to hear. Hell, ran like hell. Here you go. မြေကြီးကပိုးမှန်ကွာမှာငရဲသူငရဲသားတို့ရဲ့အရန်ပူလောင်ပြီးခံစားရတဲ့အော်ဟစ်တံများကိုဤကဲ့သို့ကြားခဲ့လိုက်ရပါတယ်
How do you feel? I really don't know. Well, That was interesting. yeah, it was a lot more than interesting. So I heard Yes, that. I'd get religion. Yeah. Have a good night. Okay. សូមអ្នកទាំងឡាយកុំប្រមាទថ្វាយទានរក្សាសិលបំពេញភាវនាសពកាលអ៊ីទាំងមេបញ្ញញាតៃនឹងហោតោសូមបុណ្យកុសលរបស់ខ្ញុំនេះចូលមានដល់ញាតិទាំងឡាយអ៊ីទាំងមេបញ្ញទេវេនឹងហោតោសូមបុណ្យកុសលរបស់ខ្ញុំនេះចូលមានដល់ទេវតាទាំងឡាយអ៊ីទាំងមេបញ្ញយមរាជៈប្រមុខានងនិរយៈបាឡានងចៈនិរយានងចៈហោតោសូមបុណ្យកុសលរបស់ខ្ញុំនេះចូលមានដល់នាយនិរយៈបាលទាំងឡាយដែលមានស្ដេចយមរាជជាប្រមុខផងចូលមានដល់សត្វនរកទាំងឡាយផងអ៊ីម៉ាំងបញ្ញភាគំសព្ពសត្តានងភាជេមិតេសព្ពេសមបញ្ញភាគំបដិលភន្តោខ្ញុំសូមចែកចំណែកបុណ្យនេះដល់សត្វទាំងពួងសូមសត្វទាំងអស់នោះបាននៅចំណែកបុណ្យស្មើគ្នាចោះ